សោះពូអត់យល់សោះបងក៏ប្រាប់យើងមកដេញមន់រហូតគាត់អត់ដែរមកដេញខ្លួនឯងទេគាត់នៅតែផ្ទះស្រួលយើងពិបាករហូតមែនតើពូគាត់ឲ្យយើងមកដេញមន់គាត់នៅផ្ទះហើយគាត់អត់យកបាយយើងហូបទៀតខ្ញុំឃ្លានណាមើលអឺមក2 10ឯដឹងបាយអត់យកឲ្យហូបហើយយើងដេញមន់តាំងពីព្រឹកអូឃ្លានដល់ហើយគិតធ្វើម៉េចញ៉ោះសទៅទៀតអីទៅទៀតទៅទៀតគាត់យកនៅដេញមន់កុំវាយយើងងាប់ឯងអើមែនតើធ្វើម៉េចចុះសយើងត្រួតអីស៊ីខាងលើព្រៃខាងលើហើយលោមានអីបើយើងត្រួតអីស៊ីបានតែចាំមន់អីចាំបាច់ចាំអីព្រោះយើងចាំមកព្រឹកអីហ្នឹងឲ្យមន់ហ្នឹងវាចាំស្រូវយើងម្ដងទៅអូមែនចឹងតោះតោះអូសូយសត្វប្លាយើងចូលមកដល់ក្នុងព្រៃជ្រៅឯនេះដូចជាគ្មានអីស៊ីសោះសអើយពូដូចលែចង់ទៅមុខឯប្លាច្រើនណាសអពូកុំចាត់បាក់ទឹកចិត្តពេលយើងដើរទៅមុខទៀតក្រៃលោកបានខំប្លាច្រើនជាងហ្នឹងយើងដើររាប់អីស៊ីតាមិនដើររាប់ប្លាណាក្រៃលោកឃើញអីស៊ីតាអូសអជាប់ប្លាជីពូជាប់ប្លាអូជាប់ជើងតោះមុខទៀតអូវេទនីអាមកលឿនមកលឿនអូយសអយនេះគ្មានអីស៊ីនេះមកចូលតាមផ្លូវនេះខ្លែកលោមានអូវេទនីបាក់អឺសអអូខ្លែកត្រីខែតអឺអូត្រីខែតអូហើយចានេះខ្លែកស្អីគេមូលមូលនេះដោះដោះងយខ្លែកនេះដោះងយដើមនេះដោះងយមែនទេខ្លែកវាខ្លែកវាទេខ្លែកវាអូចុំហើយយើងដើរទាំងពីនោះមកសិនត្រៀងខែតលែមានផ្លែទេហើយមិញមកកដប់នេះមានផ្លែអញ្ចឹងដឹងចុំផ្លែចម្លែកទេទាំងពីពូទាំងពីទូចមករហូតដល់ប៉ិននេះជាង20ឆ្នាំហើយពូដែរឃើញត្រៀងខែតឯណាផ្លែប៉ិនប៉ិនណាស់អញ្ចឹងទេត្រៀងខែតថាប៉ិនប៉ិននេះប្រៀបធៀបនឹងកផ្លៅផ្លៅបាយប៉ិនណានៅភូមិជុំផ្លៅខ្ញុំទីផងហើយផ្លែជ្រូកខែតទូចញៀមណាស់ពូធ្លាប់តែឃើញនេះនេះនេះអានេះអត់ផ្លែវានេះនេះមើលហេនេះនេះខ្មៅខ្មៅអានេះផ្លែចម្លែកមែនស៊ីកាដឹងសអូអានេះស៊ីកាដឹងអានេះស៊ីអត់កើតអានោះស៊ីកើតចានេះយកមើលប៉ះវិញទៅទុនទុនណាទុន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 អឺទុនទុនមែនណាតោះបេះវាយកតែអាំងស៊ីហ៎តោះបេះនេះអូបេះមកអូអឺអឺនេះទៅអាំងមើលនេះឆ្ងាញ់ទេនឹងឆ្ងាញ់ឆៅហ្មងតើទៅអាំងឯនោះអឺតោះនេះមានរោងគេគេម្ចាស់អត់ចោលហៅមើលនេះម្ចាស់រោងម្ចាស់រោងអត់ឃើញហ្នឹងអឺមើលពូប៉ះរោងរោងអញ្ចឹងណាមានម្ចាស់ទេយើងអាំងនេះអាំងនឹងមកមានរោងមានភ្លុកភ្លើងស្រាប់ភ្លុកភ្លើងជួយរងគេចាំចាបចាំអីនំនេះនេះអសហ្នឹងហើយនោះក៏មានស្រៅដែរតោះយើងចាត់ការនឹងមកអូយើងអាំងនឹងមកអូអូគេចាប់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 ហើយតោះញ៉ែបានញ៉ាំឆាហេអេ
នេះនឹងអាចាសឃើញថាឡូយើងបកាត់ភ្លើងនេះអស់រយៈពេល4ម៉ោងហើយ4ម៉ោងទៅដល់ទីសោះគាត់គេជឿនេះរត់អញនិយាយលេងតិចមិនបានអាឥឡូវមានល្ងើកហើយចោះយើងចាប់ផ្ដើមអង្គអង្គផ្លែអន្ទ្រៀងខេតោះឥឡូវយើងដាក់នេះគៀកសិនដាក់គៀកចឹងមកអូបោះដោតអង្គដោតអង្គដើមត្រៀងខែទៀតពូអ្នកដោតអឺដាក់អាកាសហ្នឹងសោះដើមចេះហ៎អឺចានេះអានេះធ្វើម៉េចអាហ្នឹងហ៎អាហ្នឹងដាក់អង្គអូឆែកតែសោះនេះឆែឆែអូឆាដើមនេះឆានីងដាក់ជិះចេញដាក់វាចេញឆ្ងាយទៅមកឆាឆាអីយ៉ាងអានេះអញ្ឆាយវាភ្លើងចាំខ្វិះភ្លើងមកងើមែនអញ្ចឹងពូឆ្លាតគេថាពូខ្ញុំឆ្កួតលើពូខ្ញុំឆ្លាតដែរតើអើអញមានឆ្កួតណាថាឆ្កួតណាហ្នឹងហើយថាឆ្កួតថាឆ្កួតថាលេងតើឆ្លាតសោះថាឆ្កួតអឺសោអូហូទៅនងអានេះណាអូចានេះប្រែធ្វើម៉េចហ្នឹងបាច់ទាន់ប្រែវាអូប៉ះនេះដល់អែមហ្នឹងសោអូអូសោចានេះនេះអឺតស៊ីអានេះវាជេគ្នាហ្នឹងនេះអានេះវាជេគ្នាជេគ្នាជីជួវាដឹងអូជួអូជួវាតិចតលមកពូភ្លូកមកពូលាត់ហ្នឹងពូលាត់ពូលាត់អឺពណ៌វាឆ្ងាញ់ជួវាជួវាឆ្ងាញ់ហ៊ឹមចាំនេះចិនណចិនអានៅហ្នឹងអូអូអលីអលីហ៊ឹមអឺអូអមិនទីគ្រួមកគ្រួខ្លាញ់ចូលឲ្យចូលមើលក្នុងរោងគេនេះខ្លះលំមានចូលមើលមើលហឺខ្ញុំតែខ្ញុំតែហឺអូនេះនេះគ្រួចូលមើលចូលមើលអឺផាជាគេយកមកទុកហូបបាយអើមកបាយយកមកគេណាហឺគេដឹងមកហឺគេហែងអត់ទៅវិញមកយើងអាំងបាត់នឹងជិត4ម៉ោងនេះបាត់នេះណាអូលេចយើងអាំងអឺផ្កាអន្ទ្រីងខែតខ្លែអឺខ្លែវាហ្នឹងហ្នឹងអឺទៅលុយអីគេណោះទៅអីគេខាប់ខាប់ដូចទឹកនោមអឺទឹកនោមទៅដឹងមិនដែរមកទេទៅទឹកមកទេណាចាណាអូបើហឺយឺនផងចានទិញខែឆ្ងាញ់ហ៎ហើយទិញខែឆ្ងាញ់
ហ៎សោតិចស្រូវជីស៊ីចាប់យើងអោះចាប់ស៊ីស្រូវអឺមែនតាស៊ីស្រូវស៊ីចាប់តោះតដឹងហ៎តោះអឺថាមិនមានតាស្រូវស៊ីចាប់អត់ទេចាប់ស៊ីស្រូវអឺមែនតាតោះយ៉ាងតោះយកអានេះយើងទៅអូតោះ